បាទវគ្គជំរុះលើកទៀនបងប្អូននេះញីវប៉ះជាមួយបងជ្រោងបាទនេះ fan ច្រើនណាស់ fan ខាប់ទឹកខាប់ដីនឹង fan មកពីណាទេលាយក្លាក់បាត់ហើយបងប្អូននេះ fan មកយកបងធំអើបងធំអើយលេខ15បងធំមកហើយប្រឹងអត់ប្រឹងអត់ចង់ហើយបានវាចូលឈ្នះក៏ចាញ់ថ្ងៃហ្នឹងឈ្នះក៏ចាញ់យកពៀនដែរថ្ងៃហ្នឹងយកពៀនដែរ ហ្នឹងហើយបើទឹកតែលេង អូ យើងត្រាំងយើងចាំទឹក ចូល នេះគុំអីចង់មកកើត ព្រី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  អីចង់ធ្វើតែស្មើហើយដាក់ស្មើអីចឹង អូស្នំពួរស្នំពួរស្នំពួរអីអត់មាន fan មកហ្នឹងអត់មាន fan សក់វែងមក អាទូខាប់អី អូអត់មាន fan សក់វែងទេ fan សក់វែងមកដែរមិនមកឆ្ងាយ មែនអត់ពួនមកនោះ អត់ណា fan ប្រពន្ធ ស្អីទេនោះ អូ fan កូន ពេនអូខេមីរីត្រៀមដោ ទៅអីទៅអីនិយាយក្នុងនឹងឡើយបងប្អូនក្នុង YouTube ជួយចាំផងអាមនុស្សនឹងក្លេចក្លុចនេះអាលេខប្រហែលនេះ fan ងាវខាងហ្នឹង fan ងាវអីអូ fan ងាវ អូខេណាស់ងាវងាវ